Jesus day net អ្នកនាងជួបខ្ញុំបាទទីថៃ Dina Football ថ្ងៃនេះខ្ញុំនឹងចែករំលែកចំណេះដឹងខ្លីមួយដែលតាក់ទងទៅនឹងការប្រើប្រាស់ថ្នាំដែលធ្វើយ៉ាងម៉េចដើម្បីកុំឲ្យវាផ្ទុះថ្នាំចាស់នេះជាបទពិសោធន៍របស់ខ្ញុំមួយខ្ញុំតែងតែប្រើទៅលើគ្រឿងសង្ហារឹមចាស់ចាស់បានជោគជ័យខ្ញុំតែងតែធ្វើវាហើយក៏មិនដែលជាមានបញ្ហាផ្ទុះថ្នាំនោះដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកទៅដល់អ្នកទាំងអស់គ្នាពិសេសបងបងប្អូនប្អូនមួយចំនួនក៏តែងតែសួរថាធ្វើយ៉ាងម៉េចបងកុំឲ្យមានថ្នាំផ្ទុះឬក៏ថ្នាំផ្ទាត់អីនឹងឡើងអញ្ចឹងថ្ងៃនេះខ្ញុំនឹងចែករំលែកចំណេះដឹងនឹងទាំងអស់គ្នាចំពោះគ្រឿងសង្ហារឹមចាស់ចាស់តែម្ដងបាទសួស្ដីអញ្ចឹងយើងចាប់ផ្ដើមចូលសាច់រឿងយើងតែម្ដងដំបូងឡើយបើសិនជាអ្នកទាំងអស់គ្នាមានគ្រឿងសង្ហារឹមចាស់ចាស់អ្នកទាំងអស់គ្នាអាចលក្ខណៈពូលាបានដោយខ្លួនឯងក៏បានបើយើងបាច់ចាំចំណាយលុយមួយជាន់ទៀតទៅលើជាងនោះទេសម្រាប់ដែលយើងចង់ពូលាដោយខ្លួនឯងលក្ខណៈនៃការពូលានឹងតលទៅគ្រឿងសង្ហារឹមរបស់យើងគឺវាមិនមានបលាក់ឬក៏ថ្មអីធំដុំដែលធ្វើឲ្យរពុចរបើកបើកអីនោះទេយើងអាចលក្ខណៈពូលាបានដោយខ្លួនឯងអ្នកនរគ្នាអាចទៅដល់កន្លែងលក់ថ្នាំគឺសួរគេសួររកទិញថ្នាំ NC ឬក៏ថ្នាំ NC ហ្នឹងហើយសាំងក៏អូមមកយកវាមកលាយវិធីនៃការលាយ NC ហ្នឹងគឺអ្នកទាំងអស់គ្នាលាយធ្វើយ៉ាងម៉េចកុំឲ្យវារីពេកហើយក៏កុំឲ្យវាខាប់ពេកដែរយើងធ្វើយកវាមកលាបទៅលើគ្រឿងសង្ហារឹមបើសិនជាអ្នកទាំងអស់គ្នាលាយរីវពេកវាអាចនឹងផ្ទុះលាយខាប់ពេកក៏វាអាចនឹងផ្ទុះថ្នាំចាស់ឡើងដែរនេះចំពោះគ្រឿងសង្ហារឹមចាស់ចាស់តែបើវាមិនមែនជាគ្រឿងសង្ហារឹមចាស់ចាស់ទេវាជាគ្រឿងសង្ហារឹមថ្មីអ្នកទាំងអស់គ្នាលើវាឲ្យខាប់មកសម្រាប់ធ្វើការលាបទៅលើ NC គឺធ្វើឲ្យសាច់ថ្នាំរបស់យើងវាឆាប់បានឡើងវាឆាប់បានល្អពេញសាច់ល្អបានសាច់ថ្នាំក្រាស់ល្អនេះចំពោះគ្រឿងសង្ហារឹមដែលថ្មីតែក្នុងករណីដែលគ្រឿងសង្ហារឹមចាស់ចាស់អ្នកទាំងអស់គ្នាអាចលាយទៅតាមរូបមន្តរបស់ខ្ញុំធ្វើយ៉ាងម៉េចកុំឲ្យវាខាប់ពេកហើយក៏កុំឲ្យវារាវពេកដែរអ្នកទាំងអស់គ្នាលៃមើលល្មិចមកល្មមតែម្ដងក្នុងការលាបលក្ខណៈនៃការលាបពិសេសតែម្ដងនោះគឺអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចជក់របស់យើងកុំឲ្យវាដាច់ព្រួយយើងប្រើជក់ឲ្យល្អមកយើងជំនួសរបស់វាជំនួសទៅលើទឹកថ្នាំយើងនឹងហើយយើងញីវាឲ្យសពតែម្ដងយើងញីវាឲ្យសពទៅលើគ្រឿងសង្ហារឹមរបស់យើងក្នុងករណីដែលគ្រឿងសង្ហារឹមចាស់ចាស់ឧទាហរណ៍ជាក់ស្ដែងក្នុងវីដេអូនេះខ្ញុំធ្វើការកែក្រែរបស់វាមួយគឺជាក្រែចាស់នោះទេតែវាជាគ្រឿងសង្ហារឹមចាស់អញ្ចឹងក្រែនេះវាមានស្នាមប្រេះវាស្នាមពណ៌ថ្នាំខ្លះអញ្ចឹងក្នុងការកែរបស់ខ្ញុំគឺខ្ញុំលាបទៅនប់ NC សិនដើម្បីកុំឲ្យថ្នាំរបស់ថ្នាំចាស់ហ្នឹងវាអាចបើយើងអាចនិយាយបានថាយើងលាបទៅនប់ហ្នឹងដើម្បីរំងាប់ថ្នាំចាស់តែម្ដងអញ្ចឹងលក្ខណៈនៃការលាបរបស់យើងគឺយើងលាបយ៉ាងម៉េចគូវាម៉េចឲ្យវាសពជូតវាអស់អស់មកគឺជូតវាថាថាឬក៏សកត់ក៏បានដែរនេះចំពោះករណីដែលក្រែនឹងវាបលាក់ថ្នាំបៀកជញ្ជាំងថ្នាំពណ៌សយនឹងយើងអាចប្រើវិធីនឹងបាននេះក្នុងការពូលាឡើងវិញតែបើវាមានស្នាមប្រេះស្នាមអីអ្នកនរគ្នាបិទកាវឬក៏បៀកដីលេងអីតាមរូបមន្តដែលខ្ញុំប្រាប់នឹងមកគឺវាជាប់បានល្អហើយលក្ខណៈនៃការធ្វើរបស់យើងគឺលឿនទៀតផងទទួលបានផលល្អតែម្ដងហើយខ្ញុំសូមបញ្ជាក់ថាក្រែនេះពីមុនមកគេបាញ់អេសប៉េគេបាញ់ភ្លឺអញ្ចឹងខ្ញុំក៏ប្រើរូបមន្តនឹងដែរគឺខ្ញុំបាញ់ឲ្យគេសម្រេចក៏បាញ់លក្ខណៈភ្លឺបាញ់អេសប៉េនឹងដែរអញ្ចឹងលក្ខណៈនៃការលាយថ្នាំ SP នឹងខ្ញុំក៏បានធ្លាប់ប្រាប់នៅក្នុងវីដេអូមុនមុនដែរអញ្ចឹងខ្ញុំសូមបញ្ជាក់បន្ថែមទៀតអ្នកទាំងអស់គ្នាចង់លាយឲ្យវាខាប់គឺអ្នកទាំងអស់គ្នា
cho bạn blue lo nè các bạn lấy thêm mấy cái bị khắp mỏ lấy vì ở bạn khắp lo mỏ hay chọn đặt của ấy có đặt không nâng từ hay chỉ vừa cả bạn xong lại tại đầu tư Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Facebook ขอบคุณชมพูการตามดานในวิดีโอนี้ให้บ่มีกำหอบโพสต์ของเมตตาคันใจอภัยใจพ้องสังคมติดจุ่มเนี่ยต้องออกเนี่ยในวิดีโอกระจายเตี้ยชมพูเนี่ยทำไมได้ชมมือตัวสนาวิดีโอนี้สมกับเลยช่วยจับสับสครับในชาแนลนี้พ้องดำไปแต่ตัวบ้านกันลึกไม่ใครใครเตี้ยต้องตัวนังกาประประทำนำเครื่องสังหารม ចំពោះអ្នកដែលត្រូវការជើងតំណាំបាញ់ឆ្នាំជួយជួលគ្រឿងសង្ហារឹមចាស់ៗក៏អាចទៅអ្នកតំណាំលេខទូរស័ព្ទរបស់ខ្ញុំបានលើខាងក្រោមវីដេអូនឹងតាមដងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត